ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាអ្នកនាងពេជ្រសុភាសុំទោសអ្នកម្ដាយក្រោយដឹងខ្លួនសាងកំហុសមួយគឺចាសកម្ពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងពេជ្រសុភាគឺជាតារាចម្រៀងស្រីដែលមានប្រជាប្រិយភាពមួយរូប នឹងមានแฟนๆជាច្រើនអ្នកនាំគ្នាគាំទ្រតារាស្រីរូបនេះយ៉ាងភ្លុកទឹកភ្លុកដីផងដែរដោយសារតែការប្រឡូកក្នុងវិស័យសិល្បៈអរិយពេលជាយូរឆ្នាំហើយនោះជាហេតុធ្វើឲ្យតារាស្រីរូបនេះនៅតែអាចរក្សាកេរ្តិ៍ឈ្មោះល្បីល្បាញដដែលដែលថ្ងៃទី8ខែកុម្ភៈឆ្នាំ2021នេះអ្នកនាងពេជ្រសុភា បានបង្ហោះរូបភាពពីសញ្ញាក្រុមជាមួយមេដាយជាទីស្រឡាញ់អមដោយសារជាច្រើនគ្លៀបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលខ្លាំងមែនតែនសម្រាប់សារជាច្រើនគ្លៀនោះដែរអ្នកនាងពេជ្រសុភាក៏បានសរសេររៀបរាប់ប្រាប់មហាជនឲ្យដឹងបែបនេះថានាងខ្ញុំមិនល្អគ្រប់ 10ទេហើយក៏មិនដែលមិនធ្វើខុសដែរ តែម៉ែខ្ញុំវិញគាត់បាននិយាយឲ្យខ្ញុំឈឺចាប់គាត់និយាយថាអ្នកឯងធំហើយអ្នកឯងល្បីហើយអស់ចាស់ហើយខ្ញុំមិនត្រូវការលុយអ្នកឯងទេពាក្យហ្នឹងមិនធ្ងន់ទេតែឈឺណាស់សម្រាប់ខ្ញុំខ្ញុំដឹងខ្ញុំខុសទៅសុំទោសម្ដាយនៅអ្វីដែលខ្លួនបានធ្វើតាំងពីពេលនោះមកជីវិតខ្ញុំស្រស់ស្រាយណាស់ អរគុណពិភពលោកដែលឲ្យខ្ញុំកើតជាកូនម្ដាយខ្ញុំក្រោយឃើញអ្នកនាងពេជ្រសុភាបង្ហោះសារយ៉ាងដូចនេះភ្លាមឃើញមានម្ចាស់កណេដីវេសបុកមួយបានចូលខមមិនដាស់តឿនផ្លែថាខឹងគាត់មែនឬម្ដាយថាឲ្យអ្នកគឺគាត់មិនមានអ្វីចិញ្ចឹមអ្នកបានទៀតទេពីព្រោះគាត់កាន់តែចាស់ហើយណាកូនស្រី កូនកឹតឲ្យវែងបន្តិចណាកូនណាកូនស្អាតកូនល្អចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា